សួស្តីអ្នកនាងខ្ញុំរិស័យវេលាត្រឡប់មកវិញជាមួយនឹងវីដេអូថ្មីសម្រាប់ថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយចង់បង្ហាញអ្នកនាងគឺតាក់ទងជាមួយនឹងកុំព្យូទ័រមួយសែតនេះគឺខ្ញុំបានទិញពី Pro ម្នាក់គាត់នៅកូរ៉េជាក់ស្ដែងទៅកុំព្យូទ័រមួយហ្នឹងគឺគាត់ទៅឡើងនៅកូរ៉េប៉ុន្តែពេលគាត់ត្រឡប់មកខ្មែរគាត់ក៏យកវាដើម្បីមកប្រើប្រាស់នៅស្រុកខ្មែរតែឥឡូវហ្នឹងគាត់ទៅវិញអញ្ចឹងក៏គាត់សម្រេចចិត្តលក់វាហើយអ្វីដែលតាក់ទាញខ្ញុំឲ្យខ្ញុំទិញកុំព្យូទ័រគ្រឿងហ្នឹងគឺ CPU Core i5 8500ដើម្បីនិយាយខ្ញុំចង់តេស្តអំពី performance របស់វាជាមួយនឹង graphic card 163G brand Core ឥឡូវនេះតោះយើងទៅមើលវីដេអូ full ទាំងអស់គ្នាចង់ដឹងថាតើ spec computer នេះវាមាន spec អីគេខ្លះហើយ brand អីគេខ្លះតោះជាដំបូងនេះខ្ញុំបង្ហាញអ្នកទាំងអស់គ្នាអំពី monitor នេះជាមុនសិនសម្រាប់ monitor នេះគឺ24អ៊ីនហើយវាស្ដើងជាមួយនឹង border គៀងហ្នឹងគឺ screen គេហៅថា borderless ហ្នឹងគឺវាចង់ពេញមក screen ហ្មងហើយសម្រាប់ monitor ហ្នឹងគឺវា 75Hz វាមាន speaker ទូនៅសងខាងហើយ brand របស់វាហ្នឹងគឺ brand F1 Plus យកតែ brand កូរ៉េបើតាមខ្ញុំមើលនៅខាងក្រោយវាហ្នឹងគឺវាដាក់ថាផលិតនៅប្រទេសកូរ៉េយកតែ brand ហ្នឹងអត់ដាល់លឺទេប៉ុន្តែខ្ញុំមើលជាក់ស្ដែងតាក់ទងមួយ color ហើយនឹងរូបរាងរបស់វាហ្នឹងល្មមប្រើជាមួយគ្នានឹងផងដែរគឺគាត់ឲ្យ keyboard A.1 ជាមួយនឹង mouse Cerberus Asus និង webcam Logitech webcam នឹងដូចជា C920 អាហ្នឹងគាត់ឲ្យមកមួយ set ហើយនឹងកាសមួយទៀតខ្ញុំភ្លេចតែកាសហ្នឹងអត់ដឹង brand អីគេទេអូខេឥឡូវយើងចូលមកកាន PC នេះវិញម្ដងសម្រាប់ case របស់វានឹងគឺខាងមុខមានកញ្ចក់ហើយចំហៀងវានឹងជាប្រភេទជ័រអាក្រិលហើយមានកង្ហារ3នៅខាងមុខជាមួយនៅខាងក្រោយឥឡូវនេះយើងចាប់ដើមដោះសន្ទះខេសហ្នឹងដើម្បីមើលគ្រឿងខាងក្នុងសម្រាប់ខាងក្នុង PC នេះរៀងដីបន្តិចប៉ុន្តែអត់អីទេយើងអាចសម្អាតវាបានហើយនៅខាងលើក៏យើងមានភ្លើង LED មួយរៀងធ្លាក់បន្តិចដោយសារភ្លើងនេះវាបិទអញ្ចឹងយើងគួរងាយជាប់សិនហើយយើងមើលនៅគ្រឿងសំខាន់សម្រាប់ PC ហ្នឹង cooler របស់គាត់រៀងធំគួរសមមានភ្លើងទៀតហើយ power ជាក្បៃ700 W ធំគួរសមហើយវាមួយយូរជាមួយនឹង graphic card កង្ហារ2អាហ្នឹង 163G ប៉ុន្តែដឹង brand អីគេទេហើយគាត់ប្រើ SSD មកគ្រាប់ WD green ជាមួយនឹង RAM 8G សម្រាប់ motherboard គាត់ហ្នឹងគឺជាប្រភេទ Asrock H370 ហើយហ្នឹងហើយដូចជាប៉ុណ្ណឹងបន្ទាប់មកខ្ញុំនឹងធ្វើការដោះមើល RAM ជាមួយនឹង graphic card សម្រាប់ graphic card ហ្នឹងគាត់ដាក់នៅ slot ទី2អញ្ចឹងខ្ញុំនឹងដោះហើយសម្អាតវាហើយយើងយកមកដាក់នៅ PCI slot ទី1វិញអាហ្នឹងបាន performance វាពេញហើយយើងមើល graphic card ហ្នឹងគឺbrand កូរ៉េហើយ RAM គឺ 8G ក៏អត់ដឹង brand គេដែរ RAM ហ្នឹងបែរជា brand កូរ៉េដូចគ្នាអញ្ចឹង RAM brand កូរ៉េហើយ VGA នេះ brand កូរ៉េដែរចាំមើលខ្ញុំ research ពី brand 2ហ្នឹងបណ្ដាលមកតែទៅវាមិនជាបញ្ហាទេហើយហ្នឹងហើយអញ្ចឹងយើងដោះមើលទៅសម្រាប់ spec full សម្រាប់ spec machine ហ្នឹងគឺ Core i5 8500RAM 8G ហើយនឹង GTX 1663G ហើយ SSD 240G Power 700 W ធំគួរសមអូខេហ្នឹងហើយអញ្ចឹងសម្រាប់វីដេអូមួយហ្នឹងខ្ញុំគ្រាន់តែចង់បង្ហាញប៉ុណ្្នឹងទេ
video chụp buồn mà xin mưa nắng nhưng mình thưa cả test performance liên game thông thông. Ok, nên này chẳng ok quên chớn mẹ mẹ tạm đăng video mới nít hai bà xin chú chết video nhóm này chết xé rồi gọi like phòng ok quên chú kênh video được cải thiện. Bye bye.